ស់ជាពៀតមិនពិបាកនិយាយអ្នកខ្លះស្នេហាស្គប់មានរាប់ឆ្នាំតែត្រូវបរាជ័យអ្នកខ្លះជាគិតថាសាស្នេហារុងរឿងមានន័យនេះឬជាស្នេហាដែលមាននៅលើលោកីប៉ុន្តែបងនឹងស្រីត្រឡាញ់គ្នាយូរមកហើយសំដីចិត្តថ្លៃប្រាប់ឲ្យត្រង់បងមានសំណួនត្រៀមចម្លើយបងតស៊ូយូរមកហើយរងចាំថ្ងៃមកកូកាសង្ឃឹមថាថ្ងៃណាយើងនឹងណាត់គ្នាចូលរោងការតែស